ូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រថ្វាយបង្គំព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគ្រប់ជំរាបសួរទ្រទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទ្រទស្សន៍កម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រថ្វាយបង្គំសូមស្ដាប់ជាងតូតនិងទ្រទស្សនិកជនទស្សនានៅព័ត៌មានព្រះរាជសកម្មភាពព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងទស្សនវិជ្ជាដូចតទៅនៅក្នុងឱកាសដ៏សោមនរីនៃព្រះពិធីបុណ្យអុំទូងបណ្ដាប្រទីបសំពះព្រះខែនិងអកបុកនៅក្នុងឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលជាបុណ្យប្រពៃណីដ៏វិសេសវិសាលរបស់ប្រជាជាតិខ្មែរប្រពៃតរយៈពេល3ថ្ងៃនៅក្នុងរាត្រីដ៏ត្រកាលនៃព្រះពិធីបុណ្យនាថ្ងៃទី2គឺថ្ងៃ15កើតពេញបរមីខែកដិកត្រូវថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019ព្រះករុណាជាអម្ចាស់ជរិតបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គបានសពព្រះចរតីស្ដេចយើងជាព្រះជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងព្រះពិធីបុណ្យសំពះព្រះខែនិងអកបុកដែលបានរៀបចំឡើងយ៉ាងមហោឫកនៅក្នុងព្រះទីនាំងទិវវិនិច្ឆ័យព្រះបរមរាជវាំងព្រះពិធីបុណ្យអុំទូកបណ្ដាប្រទីបសំពះព្រះខែនិងអកបុកត្រូវបានអតីតព្រះមហាក្សត្រខ្មែរគ្រប់ជំនាន់បន្តរហូតដល់រជ្ជកាលព្រះករុណាជាអម្ចាស់ជរិតបោព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រកម្ពុជាព្រះអង្គគោរពបូជានិងប្រពឡើងរៀងរាល់ឆ្នាំក្នុងព្រះសទ្ធាដ៏ជ្រះថ្លាដើម្បីថារសាលើកតម្កើងព្រះពិធីបុណ្យប្រពៃណីរបស់ជាតិយើងទាំងមូលនិងនាំមកនូវសិរីសួស្តីជាមង្គលដល់របរកសិកម្មស្រែចម្ការរបស់ប្រជាកសិករកម្ពុជាជាបងប្អូនកូនចៅរបស់ព្រះអង្គឲ្យសម្រេចទទួលបានទិន្នផលខ្ពស់ក្នុងឆ្នាំក្រោយបន្តទៀតព្រះពិធីបុណ្យអុំទូកបណ្ដាប្រទីបសំពះព្រះខែនិងអកបុកក្នុងឆ្នាំនេះបានប្រព្រឹត្តទៅដោយមានកិច្ចដំណើរការយ៉ាងល្អត្រចះត្រចង់ក្រោមព្រះជាធិបតីភាពដ៏ពូកបំផុតនៃព្រះករុណាជាអម្ចាស់ជ្រិតត្បូងព្រះមហាក្សត្រកម្ពុជាជាទីសក្ការៈដ៏ពូកបំផុតធ្វើឲ្យជ្រុំជាតិយើងគ្រប់ស្រទាប់មានសក្តីសមណោះរីករាយឥតឧបមាពិសេសទៅទៀតព្រះពិធីបុណ្យអុំទូកបណ្ដាប្រទីបសំពះព្រះខែនិងអកបុកក្នុងឆ្នាំនេះបានប្រព្រឹត្តទៅបន្ទាប់ពីព្រះពិធីបុណ្យដ៏ឧត្តមជាប្រវត្តិសាស្ត្ររបស់ជាតិចំនួន3គឺព្រះពិធីបុណ្យយាងក្រុងព្រះបរមសិរីសម្បត្តិគម្រប់ខួប15ព្រះវស្សារបស់ព្រះករុណាព្រះមហាក្សត្រកម្ពុជាព្រះពិធីបុណ្យខួបប្រសូតដ៏មហាមង្គលថ្លៃថ្លានៃអង្គព្រះករុណាព្រះបាទសម្ដេចព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាខួបអនុស្សាវរីយ៍លើកទី66ធ្វើឲ្យប្រជាជាតិកម្ពុជាជាកូនចៅចាត់ទួតចងចាំជានិច្ចគ្មានថ្ងៃបំភ្លេចបានចំពោះព្រះកណ្ដុបការៈដ៏ធំធេងមិនអាចគុណនីបានរបស់ព្រះករុណាព្រះវរបិតាជាខ្មែរសម្ដេចព្រះវររាជមាតាជាខ្មែរនិងព្រះករុណាព្រះមហាក្សត្រប្រុសប្រជាទានដល់ជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាតាំងពីអតីតកាលជាពិសេសចាប់តាំងពីក្នុងសម័យសង្គមរាស្ត្រនិយមដ៏រុងរឿងបន្តរហូតដល់សម័យបច្ចុប្បន្ន
យាងដែលជើញចូលរួមដឹកហែប្រតិកម្មភាពព្រះករណាជាអម្ចាស់ជាតិបងព្រះមហាក្សត្រកម្ពុជាជាទីសក្ការៈដ៏ខ្ពស់ខ្ពស់បំផុតក្នុងឱកាសស្ដេចយាងប្រពៃពិធីបុណ្យប្រពៃណីជាតិដ៏វិសេសវិសាលនារីត្រីនេះរួមមានសម្ដេចរាជបត្រីព្រះអនុជនរោត្តមអរិយរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងស្វាមីសម្ដេចជាវិវៀងគូសបុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងអាយដាមគុណសផលអាដាមប្រសាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងអាយដាមឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំនិមន្តសពមន្ត្រីព្រះបរមរាជវាំងបន្ទាប់ពីព្រះករណាជាអម្ចាស់ជរិតបោជាទីសក្ការៈដ៏ខ្ពស់ខ្ពស់បំផុតស្ដេចយាងថ្វាយគ្រឿងសក្ការៈបូជារិច្បោកអ្នកអញ្ញាភក្តីព្រះស្ដេចហេងកំគុណធម្មការនៃសាសនាព្រះបរមរាជវាំងបានតាំងនមស្ការព្រះរតនត្រ័យនៅថ្វាយដង្វាយដល់ក្នុងព្រះពិធីបុណ្យដ៏មង្គលនេះមានរៀបចំគ្រឿងសក្ការៈបូជាផ្សេងៗមានទាំងតូរតន្ត្រីប្រគំថ្វាយនៅបទសាស្ទូកាក្លំជើតឆាបញ្ចុះលាអំទូកទេពរំដុលទេពនិមិត្តទេពបន្ទុំអាយុយឺនយូរនិងបទកំសាន្តសូនសួរជាដើមថ្វាយចំពោះព្រះរតនត្រ័យព្រះចង្កូមកែវដែលទ្រង់ព្រះសន្ធិដ្ឋគង់នៅឯឋានភុជុងនាគព្រះពុទ្ធបាទស្ថិតនៅស្ទឹងយោនតនកបុរីព្រះជលាបដិចេតីព្រះស្ថិតនៅក្នុងឋានតវតឹងព្រះចេតីស្ថិតនៅឋានព្រហ្មលោកព្រមទាំងសម្ដេចព្រះអមរិន្ទទេវរាជសម្ដេចព្រះមហាព្រំនិងទេវតាថារសាព្រះមហាស្វតឆ័ត្រជាដើមព្រះពិធីនេះបានកំណត់ចូលថ្ងៃ14កើតខែកដឹកឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2019ដរាបដល់ថ្ងៃ15កើតខែកដឹកថ្ងៃពេញបរមីព្រះច័ន្ទពេញវង្សព្រះករណាជាអម្ចាស់ជ្រិតបងព្រះបាទសម្ដេចព្រះបរមរាជព្រះចៅក្រុងកម្ពុជាធិបតីព្រះអង្គមានព្រះរាជសទ្ធាដ៏ប្រសើរជ្រះថ្លាក្រៃលែងនៅក្នុងព្រះពុទ្ធសាសនាហើយបានត្រាស់បង្គាប់សម្ដេចចៅវិវៀងកូនសបុលឧបនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងរៀបចំគ្រឿងសក្ការៈមួយផ្នែកទៀតមានអបបុកចេកដូងដំឡូងត្រាវជាដើមសុទ្ធសឹងជាផលិតផលដំណាំក្នុងស្រុកនិងអុជទៀនធូបប្រតិបជ្វាលាបំភ្លឺព្រំព្រៀតថ្វាយប្រខែបូជាចំពោះព្រះបរមរូបព្រះសសបណ្ឌិតបរមពោធិសត្វដែលទ្រង់ព្រះសន្ធិដ្ឋតាំងនៅក្នុងវង្សប្រច័ន្ទសប្តាហ៍ថ្ងៃនេះព្រមទាំងព្រះបញ្ចៈវលីហកៈទេវតាគ្រប់ព្រះអង្គតាមព្រេចពវនីតាំងពីបរាណកាលរៀងមកម្យ៉ាងទៀតព្រះពិធីបុណ្យនេះនៅបានបួងសួងចង់ដឹងអំពីឧទកកធិរាឬដំណើរទឹកភ្លៀងដែលទេវតាគ្រប់ព្រះអង្គពិសេសព្រះបញ្ចៈវលីហកៈជួយបង្អោទឹកភ្លៀងឲ្យបានធ្លាក់ចុះលើប្រតិពីនៃព្រះរាជកម្ពុជាទាំង25រាជធានីនៅខេត្តនៅឆ្នាំជូតទូស័កពុទ្ធសករាជ2564ឆ្នាំក្រោយនេះថាតើរាជធានីភ្នំពេញនៅបណ្ដាខេត្តណាខ្លះមានភ្លៀងធ្លាក់ច្រើនជាងគេដោយសន្និបាតយោទានទាំង25ដើមតំណាងឲ្យរាជធានីនៅខេត្តទាំង25ក្នុងកិច្ចដំណើរការសម្រាប់ទៀនផ្សងចង់ដឹងអំពីទឹកភ្លៀងធម្មការនៃសាសនាព្រះបរមរាជវាំងបានធ្វើការគន់គូរកំណត់យកទៀនដោយរាប់ពីក្បាលនាគទៅកទុយនាគក្នុងនោះទៀនទី1តំណាងឲ្យទឹកភ្លៀងខេត្តកណ្ដាលទៀនទី2តំណាងឲ្យទឹកភ្លៀងខេត្តកំពតទ
ទៀនទី3តំណាងឲ្យទឹកភ្លៀងខេត្តកំពង់ចាមទៀនទី4តំណាងឲ្យទឹកភ្លៀងខេត្តកំពង់ធំទៀនទី5តំណាងឲ្យទឹកភ្លៀងខេត្តកំពង់ឆ្នាំងទៀនទី6តំណាងឲ្យទឹកភ្លៀងខេត្តកំពង់ស្ពឺទៀនទី7តំណាងឲ្យទឹកភ្លៀងខេត្តកែបទៀនទី8តំណាងឲ្យទឹកភ្លៀងខេត្តកោះកុងទៀនទី9តំណាងឲ្យទឹកភ្លៀងខេត្តក្រចេះទៀនទី10តំណាងឲ្យទឹកភ្លៀងខេត្តតាកែវទៀនទី11តំណាងឲ្យទឹកភ្លៀងខេត្តបាត់ដំបងទៀនទី12តំណាងឲ្យទឹកភ្លៀងខេត្តបន្ទាយមានជ័យទៀនទី13តំណាងឲ្យទឹកភ្លៀងខេត្តប៉ៃលិនទៀនទី14តំណាងឲ្យទឹកភ្លៀងខេត្តពោធិ៍សាត់ទៀនទី15តំណាងឲ្យទឹកភ្លៀងខេត្តព្រៃវែងទៀនទី16តំណាងឲ្យទឹកភ្លៀងខេត្តព្រះវិហារទៀនទី17តំណាងឲ្យទឹកភ្លៀងរាជធានីភ្នំពេញទៀនទី18តំណាងឲ្យទឹកភ្លៀងខេត្តមណ្ឌលគិរីទៀនទី19តំណាងឲ្យទឹកភ្លៀងខេត្តរតនគិរីទៀនទី20តំណាងឲ្យទឹកភ្លៀងខេត្តស្វាយរៀងទៀនទី21តំណាងឲ្យទឹកភ្លៀងខេត្តសៀមរាបទៀនទី22តំណាងឲ្យទឹកភ្លៀងខេត្តស្ទឹងត្រែងទៀនទី23តំណាងឲ្យទឹកភ្លៀងខេត្តព្រះសីហនុទៀនទី24តំណាងឲ្យទឹកភ្លៀងខេត្តឧត្តរមានជ័យនិងទៀនទី25តំណាងឲ្យទឹកភ្លៀងខេត្តត្បូងឃ្មុំចំពោះលទ្ធផលនៃការព្យាករណ៍តំណាងទឹកភ្លៀងទាំង25រាជធានីនិងខេត្តនេះព្រះជាយាធិបតីកងកេនបាគូព្រះបរមរាជវាំងបានទូលថ្វាយនៅជម្រាបជូនដូចតទៅសូមព្រះបរមរាជានុញ្ញាតដល់ខ្ពង់ពោះសូមក្រាបថ្វាយបង្គំបកអនាជាអម្ចាស់ជីវិតលំកល់លើត្បូងជាទីគោរពនិងជាទីសក្ការៈដល់ខ្ពង់ពោះបំផុតសូមថ្វាយបង្គំនិងគោរពជម្រាបជូនសម្តេចព្រះអង្គម្ចាស់អ្នកអង្គម្ចាស់អ្នកមនាងឯកឧត្តមអ្នកអង្គញាលោកជំទាវលោកលោកស្រីទូលប្រាប់បង្គំសូមព្រះបរមរាជានុញ្ញាតអនុញ្ញាតក្រាបបង្គំទូលថ្វាយជម្រាបជូននៅលទ្ធផលបានមកពីការផ្សងប្រភ្នូលសម្រាប់ភ្លើងទៀនតំណាងឲ្យខេត្តរាជធានីចំនួន25ក្នុងព្រះរាជាណាចក្រកម្ពុជាតាមព្រះរាជប្រវេណីពីបរមរាណមានដូចតទៅ1ខេត្តកណ្ដាលដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន2ខេត្តកំពតដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន3ខេត្តកំពង់ចាមដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន4ខេត្តកំពង់ធំដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន5ខេត្តកំពង់ឆ្នាំងដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន6ខេត្តកំពង់ស្ពឺដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន7ខេត្តកែបដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន8ខេត្តកោះកុងដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន9ខេត្តក្រចេះដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន10ខេត្តតាកែវដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យម
ចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន11ខេត្តបាត់ដំបងដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន12ខេត្តបន្ទាយមានជ័យដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន13ខេត្តប៉ៃលិនដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន14ខេត្តពោធិ៍សាត់ដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន15ខេត្តព្រៃវែងដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន16ខេត្តព្រះវិហារដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន17រាជធានីភ្នំពេញដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន18ខេត្តមណ្ឌលគិរីដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន19ខេត្តរតនគិរីដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន20ខេត្តស្វាយរៀងដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន21ខេត្តសៀមរាបដើមឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើននិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន22ខេត្តស្ទឹងត្រែងដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន23ខេត្តប្រស័យអនុដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន24ខេត្តឧត្តរមានជ័យដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើន25ខេត្តត្បូងឃ្មុំដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើនតាមលទ្ធផលបានមកពីការផ្សងប្រភ្នូលតាមរយៈសម្រក់ភ្លើងទៀនដើម្បីចង់ដឹងនៅឧតកធិរីគឺទឹកភ្លៀងសម្រាប់ឆ្នាំជូតទោសៈពុទ្ធសករាជ2564ព្រះវស្សាដោយទូលប្រាប់បង្គំបានក្រាបបង្គំទូលថ្វាយនិងគោរពជំរាបជូនខាងលើសូមប្រកាសករណាជាអម្ចាស់ជីវិតដំកល់លើត្បូងជាទីគោរពនិងជាទីសក្ការៈដល់គង់គួរបំផុតព្រះមេត្តាប្រោសជ្រាបជាព័ត៌មានដល់គង់គួរបំផុតក្រោមល្អងធ្លីព្រះបាទសូមប្រាប់ដូចជាដំកល់លើត្បូងលោកស្រីប្រិមត្រតសកជនជាទីមេត្រីនៅក្នុងរាត្រីដ៏មនោរម្យនៃព្រះពិធីបុណ្យអុំទូកបណ្ដាប្រទីបសុភព្រះខែនិងអមបុកក្នុងថ្ងៃទី2នេះគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិបានប្រពៃឡើងនៅការបាញ់កំជ្រួចនៅក្នុងដងទន្លេសាបខាងមុខព្រះបរមរាជវាំងជាលើកទី2បន្ទាប់ពីព្រះពិធីសម្រាប់ទានដើម្បីអបអរសាទរនិងយ៉ាងឲ្យព្រះពិធីបុណ្យតាមប្រពៃណីនៅតាមគន្លងព្រះពុទ្ធសាសនាដ៏ថ្កើងថ្កាននៃយើងកាន់តែទទួលបានភាពមហោឡារិកអធិកធម៌ធ្វើឡើងថែមទៀត
តមកបករណាជាអមចាស់ជ្រិតបោប្របាទស្បាច់ព្រះបរមរាជព្រះវស្សិតកម្ពុជាជាទីសក្ការៈដ៏ខ្ពស់បំផុតរូបលោកខែដល់ស្បាច់ព្រះម្ចាស់អេដាប់លុជំទាវជាព្រះរាជវង្សានុវង្សនិន្នមើលសពមន្ត្រីព្រះបរមរាជវាំងបានជាអញ្ជើញសោយនិងអអំបុកទៅតាមប្រពៃណីទំនៀមទម្លាប់ដ៏ល្អផូរផង់របស់ប្រជាជាតិខ្មែរយើងសូមអធិដ្ឋានដល់មហាព្រះកុសលដែលកើតឡើងពីព្រះសិទ្ធិដ៏បរិសុទ្ធជាថ្លារបស់ព្រះករណាជាអម្ចាស់ជាតិបូជាទីសក្ការៈដ៏ខ្ពស់បំផុតនៅក្នុងព្រះពិធីបន់ថ្វាយចំពោះគុណបន់ព្រះអរតនត្រ័យព្រះបារមីនៃព្រះសសបណ្ឌិតបរមពោធិសត្វថ្វាយចំពោះទេវតាគុណព្រះអង្គដែលមានព្រះតេជះរទ្ធានុភាពស័ក្តិសិទ្ធិក្នុងលោកមានទេវតាថរសាព្រះមហាស្វរស័ក្តិជាដើមសូមជួយអភិបាលរសានិងប្រទាននៅព្រះសពសតកាពោដបវរថ្លៃថ្លាថ្វាយបករណាជាអម្ចាស់ជ្រិតបងព្រះមហាសិទ្ធិកម្ពុជានៅសម្ដេចព្រះមហាសត្រីជាទីសក្ការៈដ៏ខ្ពស់បំផុតព្រះអង្គបានប្រកបនៅសិរីសួស្តីជាបុគ្គលព្រះបរមសុខគ្រប់ប្រការនៅសូព្រះអង្គមានព្រះរាជសុខមលភាពល្អបរិបូរមានប្រជញ្ញៈយឺនយូរដើម្បីកូនចៅចាទួតរបស់ព្រះអង្គជ្រកកោនក្រោមលុបដ៏ត្រជាក់សម្បូរសបាយសុខសេបសាននៃព្រះអង្គដ៏យូរអង្វែងតរៀងទៅម្យ៉ាងមួយទៀតអំណាចនៃមហាព្រះកសលក៏សូមទេវតាគ្រប់ព្រះអង្គពិសេសព្រះបញ្ចវលិហកៈជួយត្រទ្រង់ដល់ព្រះរាជកម្ពុជានិងប្រជារាស្ត្រយើងបានជួបប្រទះតែសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំចម្រុះចម្រើនក្នុងជីវភាពសង្គមនិងគ្រួសារសូមចាក់ផុតពីគ្រោះមហន្តរាយជំងឺដង្កាត់ផ្សេងៗជួយបង្អោទឹកភ្លៀងបានធ្លាក់គ្រប់គ្រាន់សមស្របតាមរដូវកាលនៅក្នុងរាជធានីនៅខេត្តទាំង25របស់ព្រះរាជកម្ពុជានិងសូមកើតមាននៅផលិតផលគ្រប់ប្រភេទពិសេសស្រូវពោតសណ្ដែកនៅល្ងជាដើមមានភាពសម្បូរហូរហៀរនៅឆ្នាំក្រោយនេះតបមកបករណាជាអម្ចាស់ជ្រិតបោប្របាទស្បាច់ព្រះបរមរាជព្រះវស្សិតកម្ពុជាជាទីសក្ការៈដ៏ខ្ពស់បំផុតរូបលោកខែដល់ស្បាច់ព្រះម្ចាស់អេដាប់លុជំទាវជាព្រះរាជវង្សានុវង្សនិន្នមើលសពមន្ត្រីព្រះបរមរាជវាំងបានជាអញ្ជើញសោយនិងអអំបុកទៅតាមប្រពៃណីទំនៀមទម្លាប់ដ៏ល្អផូរផង់របស់ប្រជាជាតិខ្មែរយើងសូមអធិដ្ឋានដល់មហាព្រះកុសលដែលកើតឡើងពីព្រះសិទ្ធិដ៏បរិសុទ្ធជាថ្លារបស់ព្រះករណាជាអម្ចាស់ជ្រិតបោជាទីសក្ការៈដ៏ខ្ពស់បំផុតនៅក្នុងព្រះពិធីបន់ថ្វាយចំពោះគុណបន់ព្រះអរតនត្រ័យព្រះបារមីនៃព្រះសសបណ្ឌិតបរមពោធិសត្វថ្វាយចំពោះទេវតាគុណព្រះអង្គដែលមានព្រះតេជះរទ្ធានុភាពស័ក្តិសិទ្ធិក្នុងលោកមានទេវតាថរសាព្រះមហាស្វរស័ក្តិជាដើមសូមជួយអភិបាលរសានិងប្រទាននៅព្រះសពសតកាពោដបវរថ្លៃថ្លាថ្វាយបករណាជាអម្ចាស់ជ្រិតបងព្រះមហាសិទ្ធិកម្ពុជានៅសម្ដេចព្រះមហាសត្រីជាទីសក្ការៈដ៏ខ្ពស់បំផុតព្រះអង្គបានប្រកបនៅសិរីសួស្តីជាបុគ្គលព្រះបរមសុខគ្រប់ប្រការនៅសូព្រះអង្គមានព្រះរាជ
សុខមលភាពល្អបរិបូរមានប្រជពលយុយិនយូ13កូនចៅចតួតរបស់ព្រះអង្គជ្រកកោនក្រោមលុបដ៏ត្រជាក់សម្បូរសប្បាយសុខសេមសាននៃព្រះអង្គដ៏យូរអង្វែងតរៀងទៅម្យ៉ាងមួយទៀតអំណាចនៃមហាព្រះកសលក៏សូមទេវតាគ្រប់ព្រះអង្គពិសេសព្រះបញ្ចវលិហកៈជួយត្រួតត្រងដល់ព្រះរាជកម្ពុជានិងប្រជារាស្ត្រយើងបានជួបប្រទះតែសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំចម្រុងចម្រើនក្នុងជីវភាពសង្គមនិងគ្រួសារសូមចាក់ផុតពីក្រុមហន្តរាយជំងឺដង្កាត់ផ្សេងៗជួយបង្អោទឹកភ្លៀងបានធ្លាក់គ្រប់គ្រាន់សមស្របតាមរដូវកាលនៅក្នុងរាជធានីនៅខេត្តទាំង25របស់ព្រះរាជកម្ពុជាណែសូមកើតមាននៅផលិតផលគ្រប់ប្រភេទពិសេសស្រូវពូជសណ្ដែកនិងល្ងជាដើមមានភាពសម្បូរហូរហៀរនៅឆ្នាំក្រោយនេះទ្រទស្សនិកជនជាទីគោរពព័ត៌មានព្រះរាជកាភិបព្រះករណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចយាងទតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា